បាទជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះគឺមកជួបជាមួយនឹងខ្ញុំសាថ្មីទៀតហើយបាទគឺខ្ញុំមកធ្វើវីដេអូញ៉ាំបាទគឺខ្ញុំតែងតែញ៉ាំជាមួយនឹងផ្លែស្រស់ស្រស់អ្នកទាំងអស់គ្នាផ្លែឈើក៏ដូចជាបន្លែបាទស្រស់ស្រស់តែម្ដងនិយាយរួមទៅគឺខ្ញុំតែងតែ I always eat all fresh vegetable អូខេអានេះគឺផ្លែធ្រាប់អ្នកទាំងអស់គ្នាគឺធ្រាប់ស្រួយយើងហ្នឹងបាទហើយបន្ទាប់មកនេះគឺផាយផាយាបាទគឺធួយល្ហុងបាទតោះឥឡូវយើងចាប់ផ្ដើមញ៉ាំតែម្ដងទៅបាទហើយបងប្អូនយើងកុំភ្លេចជួយចុច Subscribe ឲ្យបងប្អូនម្នាក់មួយផងបាទអរគុណទុកមុនណាស់ណាបាទអឺបងប្អូននឹងមានកម្លាំងចិត្តធ្វើវីដេអូញ៉ាំបន្តទៀតបាទឥឡូវចាប់ផ្ដើមញ៉ាំធ្រាប់មុនអ្នកនរអស់គ្នាอันนี้ផ្លែមកកាក់បងប្អូនអីផាប៉ាយាបងប្អូនស្រក់ដាក់ជើងដាក់ជើងដាក់វាជួយជាតិដល់បងប្អូនវារំទឹកធួយល្ហុងរបស់ម៉ាក់ខ្ញុំបេះចង់អស់ឲ្យអ្នកនរគ្នាប្រហែលជា60ដើមជាងស្រួយឆ្ងាញ់មែនតើបងប្អូនបងប្អូនអ្នកទាំងអស់គ្នាដែលមើលវីដេអូនឹងហើយបាទសិតតែបន្លែផ្លែឈើយើងអាចញ៉ាំបានណាបងប្អូនធ្វើញ៉ាំទៅឆ្ងាញ់មែនតើជាពិសេសបងប្អូននៅឥណ្ឌូនេស៊ីបាទខ្ញុំឃើញគាត់ពួកគាត់គឺប្រកែកញ៉ាំអាគឺអាខាងផ្លែឈើបន្លែស្រស់ហ្នឹងណាបាទអ្នកទាំងអស់គ្នាបន្លែស្រស់នៅខាងឥណ្ឌូនេស៊ីគេហៅថាឡាឡាប៉ាអ្នកទាំងអស់គ្នាខ្ញុំមានមិត្តភក្តិនៅឥណ្ឌូនេស៊ី4អ្នកដែរគាត់ជាជនជាតិឥណ្ឌូនេស៊ីហ្មងណាអ្នកនរអស់គ្នាអ
Chú nạp bông bò đi nhóm nhằm tăng sư bộ. Chú nạp. Bông bông cho chết khe khăn mình tên. Chợt ăn chăng chợt đó. Đi bông bồn. Làm một chuyện mà Mm-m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 m
bông pol hiện phải lại mọi thứ chẳng chút là hồi nhà mình lấy món lạ một bạn nhâm xong chim biệt liệp bông pha ôn thầm tại phần nâng xanh ấy bà bye bye bông pha ôn chúc khi nêu video bình tốt tiết nè bà.